ตัสสะเทวะตาอะระหะตาสัมมาสัมพุทธัสสะนะโมตัสสะเทวะตาอะระหะตาสัมมาสัมพุทธัสสะนะโมตัสสะเทวะตาอะระหะตาสัมมาสัมพุทธัสสะខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំចំពោះសម្ដេចព្រះសក្យមុនីចក្រវាលសមាសម្ពុទ្ធជាម្ចាស់ដោយស្ដីគោរពប្រការទី2ខ្ញុំប្រកាសណាសូមលំអិតលំអោនកាយថ្វាយបង្គំចំពោះព្រះសក្ខមទាំង2ប្រការគឺបានដល់ប្រះបរិយត្តិធម៌មួយនិងប្រណប្បលោកវត្តរធម៌មួយដោយស្ដីគោរពប្រការទី3ខ្ញុំបតនាសូមនមស្ការថ្វាយបង្គំចំពោះព្រះសង្ឃជាបញ្ញាទេតសើរទាំង2ប្រការគឺបានដល់ព្រះអរិយសង្ឃមួយសមន្តេសង្ឃមួយដោយស្ដីគោរពទីដល់បរង្គធម្មញ្ញទេសសាមីលំដាប់បន្តអំពីបទនមស្ការនេះទៅខ្ញុំតកណាស្មាធិបក៏សូមលើកឡើងជានៅពុទ្ធោទេសនាយមសម្ដែងវិតតនេះនៅក្នុងថ្ងៃនេះលោកអ្នកម្ចាស់តាមការបន់បានរៀបចំធ្វើបន់បច្ច័យ4បន់នេះគឺលោកសង្ឃរាប់សង្ឃព្រោះចូលទៅក្នុងបន់មួយឈ្មោះថាបន់ជីវតមហកម្មបន្ទិវតមកម្មគេតែងតែធ្វើបន្ទបច្ច័យ4យ៉ាងនេះទៀតថាបន្ទិវតមកម្មនេះមានន័យយ៉ាងម៉េចបន្ទនេះមានន័យថាបន្ទឆ្លងជីវិតឬក៏បន្ទជុំលៀងជីវិតឬក៏បន្ទដែលដកហាត់ជីវិតហ្នឹងឲ្យស្អាតឲ្យបរិសុទ្ធដើម្បីសម្រាប់ទទួលយកនៅសេចក្តីសុខទៅក្នុងអនាគតជួនកាលគេប្រើពាក្យថាកិធើបុណ្យបច្ច័យ4នេះគេធ្វើបង្ការទុកបុណ្យស្លាប់ក្រែងដែលស្លាប់នឹងវាទៀងព្រោះនៅក្នុងលោកនេះគឺបុគ្គលម្នាក់ម្នាក់តែនឹកឃើញថាមានតែបុណ្យមានតែកុសលនេះហើយដែលជាទីពឹងពំនាក់របស់ខ្លួនទុកជារស់នៅក្នុងបច្ចុប្បន្នក៏អាស្រ័យនឹងបុណ្យអាស្រ័យនឹងកុសលឬទៅក្នុងប្រាក់លោកក៏អាស្រ័យនឹងបុណ្យអាស្រ័យនឹងប្រសាទដូចគ្នាបុណ្យព្រះជាម្ចាស់លោកបានសម្ដែងថាអំពើបុណ្យអំពើកុសលនេះឯងបើបុគ្គលបានធ្វើច្រើនទៅតែងផ្ដល់សេចក្តីសុខមកឲ្យដូចជាបុគ្គលលោកពោលថាបញ្ញាសៈសខោបញ្ញាសៈឧបយោការសន្សំបុណ្យនាំសុខមកឲ្យអញ្ចឹងបុណ្យកើតតាមមិនបុណ្យកើតតាមទៀនតាមសិលនិងតាមទេវនានៅក្នុងកម្មវិធីបុណ្យនីមួយនីមួយគឺវាតតគ្រប់ទាំង3ហ្នឹងបានពេញលំអបើយើងនិយាយទៅតាមប្រសូតគឺវាទាំងទៀនវាទាំងសិលវាទាំងទេវនាហើយគ្រប់3ហ្នឹងនឹងបណ្ណាដែលកើតពីទៀនគេហៅទៀនមយៈបណ្ណាដែលកើតពីសិលហៅសិលមយៈបណ្ណាដែលកើតពីទៀននេះហៅទៀននេះមយៈតែធ្វើបណ្ណគ្រប់ទាំង3ហ្នឹងបានមនុស្សបានសពគ្រប់សំខាន់ទាំងទីក្នុងជាតិជីវិតជាមនុស្ស
ោះការឲ្យទៀនគឺនាំឲ្យបានសម្បត្តិតែបានសម្បត្តិប្រើព្រះក្នុងលោកនឹងដោយសារអំណាចទៀនដល់កម្លាំងដែលកើតកម្លាំងបន់ដែលកើតពីសិលសម្រាប់តុបតែងជីវិតនៃតុបតែងរូបរាងកាយដើម្បីឲ្យរាងកាយយើងមានអាយុផងមានពណ៌សម្បុរផងមានសេចក្តីសុខផងមានកម្លាំងផងដើម្បីស៊ីចាយគ្រប់សម្បត្តិហ្នឹងបើសិនជាយើងធ្វើតែទៀនអត់ធ្វើសិលយើងអត់បានស៊ីចាយសម្បត្តិនេះទេមានសម្បត្តិមកតែស៊ីមិនបានព្រួយព្រួងរូបរាងកាយយើងនេះវាទៀតហើយក៏មានជំងឺច្រើនឬក៏អាយុក៏អត់ទេម្ល៉េះហើយទុកជាសម្បត្តិនឹងច្រើនប៉ុណ្ណាក៏អត់មានសេចក្តីសុបាយដែរព្រោះខ្លួនឯងក៏ទួយកមរតកមកបានអញ្ចឹងបានថាវាផ្លូវការមានមានសិលផងហើយទី3ភាវនាគឺវាជាបនិស័យមួយសម្រាប់ឲ្យកើតបញ្ញាបើសិនជាយើងអត់បានធ្វើភាវនាទេយើងអត់មានបញ្ញាទេអត់មានបញ្ញាដឹងទឹកចាខុសត្រូវម្ល៉េះហើយមិនអាចឆ្នៃប្រឌិតប្រសមត្ថមានហើយនេះឲ្យខ្លែកទឹកនេះឲ្យខ្លែកទឹកនោះតើមានបញ្ញាគេចានថាគាត់ហ្នឹងដំណង10គាត់ព្រោះអីក៏ឬមិនចាមានរូបល្អមានប្រសមត្ថតាមតែលំអត់ទាំងអីម្ល៉េះមិនអាចខែតងប្រសមត្ថបានហើយក៏មិនអាចចាត់ចែងប្រសមត្ថឆ្នៃប្រឌិតឲ្យទៅជាអ្វីក៏ទៀតអត់បានដូច្នេះមនុស្សនៅក្នុងលោកគេហៅមិនទាន់ដល់ទៅពីនតើតមានសម្បត្តិ3ទៅបានរស់នៅស្រួលហើយគ្រប់លក្ខណៈទី1ត្រសម្បត្តិទី2រូបសម្បត្តិទី3បញ្ញាសម្បត្តិនេះតើមានសម្បត្តិ3ពាក្យថាសម្បត្តិហ្នឹងគឺមានន័យថាវាពេញលេញទៅដល់ព្រមឬក៏វាបរិបូរណ៍គ្រប់គ្រាន់វាគ្រប់គ្រាន់នឹងទ្រព្យនឹងមានអត្តអស់នឹងប្រដាប់ប្រើព្រះបើយើងនិយាយភាសាលោកសង្ឃគេថាបច្ច័យ4ណាបើយើងយកពុទ្ធបរិស័ទទៅហៅតីវត្ថុឬក៏សម្ភារៈគ្រឿងរបស់របរសម្រាប់ប្រើព្រះមនុស្សយើងកាលឡើងទី1គឺដាច់ខាតត្រូវតែការសម្ភារៈបើយើងសម្ភារៈហ្នឹងខ្វះមកខ្វះក្រោយมันមានសេចក្តីសុបាយទេតគ្រប់ក្រត់ហើយទំនើបវាផងតាន់សម័យហើយទី3គឺអាហារពុជិនវាអាស្រ័យនឹងអាហារពុជិនគឺការហូបចុកមានឱជារសហើយគ្រប់គ្រាន់ហើយសល់ទៀតផងនឹងបានសบายបើខ្វះមកខ្វះហើយអត់សบายទេហើយទី3សនាសនបច្ច័យគឺផ្ទះម៉ូតូកង់ឡានកន្ទេលវងពួយខ្នើយតុបតូតាំងតែអីឡាដែលសម្រាប់ទុកនៅក្នុងផ្ទះហ្នឹងណាគ្រឿងអលង្ការសម្រាប់ផ្ទះតើមានដឹងបានសบายតើមានទេអត់សบายទេមានទេខ្វះមានទេខ្វះអត់សบายទេអញ្ចឹងតើមានដឹងទៀតហើយទី4គឺមានទេតិចសម្រាប់លេខសម្រាប់ផឹកកម្ចាត់បងនៅសេចក្តីស្រេកដឹកឃ្លានដឹកទឹកអញ្ចឹងបើយើងមានបាយអត់ទឹកអត់សบายទេមានចំនួនអត់ឆ្នាំអត់សบายទេអញ្ចឹងតើតមានទាំងអស់នេះមនុស្សយើងម្នាក់ម្នាក់តើមានកៅធូបកសម្បត្តិសម្រាប់ប្រើព្រះនឹងមានគ្រប់ត្រង់
ហើយមានប៉ុណ្ណឹងនៅតែមិនទាន់ស្រួលទៀតតើតាមានបរិវារសម័កក្រៅអំពីរបស់ហូបចុកលៀមពះនេះតែនៅគាត់ជំនាញនឹងត្រូវតែមានញាតមានញាតមិត្តមានបរិវារមិត្តភក្តិជំនាញគេថាបរិវារមិនដែលបើមិនមានន័យថាខ្ញុំនេះគឺវានៅគាត់ជំនាញធ្វើឲ្យនៅជំនាញនៅគាត់ជំនាញខ្លួនយើងហ្នឹងអញ្ចឹងត្រូវកាយត្រូវការទៅបានស្រីមើលស្រីទៅបានស្រីទៅប្រីល្អបើបរោះត្រូវការប្រពន្ធខែស្រីគ្រប់លក្ខយត្តានិតាសមត្ថភាពតូនកូនសមត្ថភាពក្រុមយត្តទាំងអស់ជុំវិញសមត្ថភាពអានឹងមានសេចក្តីសប្បាយនេះវាកើតឡើងអញ្ចឹងយត្តយុទ្ធនឹងផ្នែកខាងកសម្បត្តិនឹងគឺវាត្រូវការទីទីរូបសម្បត្តិរូបសម្បត្តិសម្បត្តិនឹងមានធម៌4ណាអាយុវណ្ណៈសុខៈពលៈមានធម៌4រូបសម្បត្តិមាន4នឹងតែប៉ះមួយណាក៏មិនសុខដែរអាយុអាយុវែងម្នាក់ម្នាក់គ្មានចង់បានអាយុខ្លីទេអត់បាយមកពេលនឹងភ័យខ្លាចស្លាប់ទៅហើយបន្តទៀតប៉ុនខំខំតើកណីដំណងប្របាក់វេទនាចង់ងាប់ក៏ដោយប៉ុន្តែដល់ពេលងាប់នឹងគ្មានចង់ងាប់ទេប្រកាយប៉ុណ្ណឹងនឹងងាប់ទាំងហើយនឹងទីដីស្លាប់នឹងអត់ចង់បានទេគឺចង់បានអាយុហើយអាយុនឹងចង់បានអាយុវែងបន្តឲ្យចាស់ចរាជាអាចលឿនមួយក៏នៅតែចង់រស់ចង់បានអាយុ100 100នឹងដោយសារដោយថាកាប់នឹងគេកំណត់ចឹងនេះណាកាលជីវិតរបស់មនុស្សដល់20000វិញមិនចង់បានទេ100ចង់បាន20000ឆ្នាំនឹងអាយុវែងនឹងរូបរស់នៅបានយូរទីពីរវណ្ណៈពណ៌សម្បល់កាយនេះមនុស្សម្នាក់ម្នាក់នឹងគិតសម្បល់ណាស់កាយនឹងគឺចង់បានល្អពណ៌សម្បល់ណាដែលតបផ្នែកដែលតែខ្លួននឹងមកពីអីមកពីខ្លាចអត់ល្អហ្នឹងឯងតាទាំងបារតទាំងស្រីដែលខំប្រឹងដោះយើងតែខ្លួនខាត់បច្ចោយកឆ្នាំប្រេងម្សៅតបតែគឺដើម្បីវណ្ណៈដើម្បីពណ៌ឯងមានណាមួយចង់បានពណ៌អក្រក់ទេចង់បានក៏ល្អហ្នឹងបានវាសប្បាយចិត្តរស់នៅទៅវាសប្បាយក្នុងខ្លួននឹងវណ្ណៈទី3ពលៈសុខៈទី3សុខៈសុខបានន័យថាមានអភិភិធានបុគ្គលណាមួយចង់ឈឺទេដែលឈឺសពថ្ងៃដែលស្មាច់ចិត្តឈឺលើឆ្នាំរសាតកែវាមិនបានណាមិនដឹងឲ្យពេចទៅមករួចវាត្រូវតែឈឺហើយទទួលទៅខំប៉ុនពេចដែរប៉ុន្តែពេចវាមិនរួចនឹងឈឺហ្នឹងណាអត់ចង់បានទេចង់បានសុខភាពល្អស្រួលខ្លួនដកដង្ហើមពូចង់បានប៉ុណ្ណឹងទី4ពលៈកម្លាំងធម្មពលកាយកាយពលៈកម្លាំងកាយគឺចង់គ្រប់ប្រាណណាអ្នកតោយតោយមហេតុហេតុមនុស្សមនុស្សនឹងចង់បានទេយើវិលយើវិលងាកវិលងាកវិលនឹងអត់ចង់បានទេចង់ឲ្យទៅណាប្រឹកប្រឹកប្រឹកហ្មងកម្លាំងកាយគ្រប់ប្រាណរបស់ចង់បានណាអាយុវណ្ណៈសខៈបលៈខតង្វរនេះចិនណាក៏ចង់បានដែរតើបានពីអី
គឺចាំបានណាមនុស្សក្នុងលោកនេះអញ្ចឹងទី1គឺគេត្រូវការស្របទី2គេត្រូវការរូបសម្រាប់ត្រូវត្រង់ណាមួយទៀតគេហៅបញ្ញាសម្បត្តិពេញលេញដោយបញ្ញាបញ្ញាគឺសំដៅយកការយល់ដឹងគាត់ថាបញ្ញាលោកចែកជា2ទេបញ្ញាមួយគេហៅគិតគូរក្នុងលោកបញ្ញាមួយគិតគូររលាស់លោកក៏ប៉ុណ្ណឹងទេជាបញ្ញានៅក្នុងលោកកៃដែលយើងសពថ្ងៃនៅមានជីវិតប្រចាំថ្ងៃរកស៊ីចិញ្ចឹមជីវិតហ្នឹងសពតែបញ្ញាក្នុងលោកទាំងអស់ណាប្រចាំបានដែរដូចជាការរៀនសូត្រអញ្ចឹងមានចង់ធ្លាក់ទេហើយមានចង់ផ្លេចទៀតចង់តែចាំមិនផ្លេចចង់តែប្រឡងជាប់ហើយចង់បានទៅធំតែអញ្ចឹងរឿងអត់ចេះអត់ទេដែលជាសត្វតានតើអីហ្នឹងមួយឆ្នាំប្រឡងម្ដងសូមបីងាកដល់ចាស់ចាស់ទៅញៀនយោងចាស់ចាស់ពុទ្ធបរសត្វតម្លាចាស់ចាស់នៃវៃចាស់ក៏ចាំបានចាំដែរញៀនខលចាំស្ដាប់អស់ឲ្យចាំរកខលឃើញឆាប់ចាំបានអញ្ចឹងអញ្ចឹងបីនេះគឺមនុស្សត្រូវតែមានគ្រប់បានត្រួតអញ្ចឹងរបស់ទាំង3នឹងពុទ្ធបរិស័ទទាំងឡាយត្រូវកើតឡើងតាមរយៈទានសលភាវនាទានធ្វើទានផងធ្វើសលផងទានសលភាវនាទាននេះគេធ្វើច្រើនម្ដងមកកាលពេលណាប៉ុនមានវិច្ឆានគេសង្ឃទានមកពេលណាមានវិច្ឆានគេធ្វើបន្ទបច្ច័យ4មួយទៅហើយគេកសាងកសាងនោះមិនមែនធ្វើរាល់ថ្ងៃទេតើតមានលុយទីទីចានណាគេធ្វើទៀនដែរនេះគេទៀននោះនេះកំឡុងទៀនដែលញ៉ាំងឲ្យតែប្រកដីសំខាន់សិលព្រោះកំណត់ត្រសម័តកាលឡើងនៅខាងក្រៅខ្លួនសម្រាប់ឲ្យមនុស្សម្នាក់ប្រើផ្ទះកំណត់ត្រសម័តកាលតម្រងមកប្រវត្តិដូចជាសម័តសភ័យអញ្ចឹងឯថាបច្ច័យបួនធ្វើម្ដងបានសម្បត្តិជាសថិជាតហបដីនឹងមានធម៌ម្នាក់ប្រសម្បត្តិកើតឡើងមកគឺគ្រប់មកជីវិតប៉ុន្តែជីវិតប្រចាំថ្ងៃដែលហៅសិលនេះដែលប្រកាសអាយុវណ្ណៈសខាពលៈអញ្ចឹងសិលក្នុងទីនឹងដែលយើងទៅធ្វើក្នុងទីនឹងមិនមែនតែផ្នែកធ្វើទានទេមែនថាធ្វើទានដែលមានសិលនឹងបានថាថ្ងៃធ្វើទានគឺសិលមកពេលឡើងទៅឲ្យដាច់សិលទៅវិញទៅអត់បានទេសិលគឺត្រូវតែកាន់រាល់ថ្ងៃត្រូវតែកាន់រាល់ថ្ងៃចឹងមកដើម្បីឲ្យជីវិតយើងនេះក៏ចេះឲ្យទៅជាជីវិតប្រកដីកុំឲ្យធ្លាក់កុំឲ្យឡើងកុំឲ្យធ្លាក់កុំឲ្យឡើងព្រោះរូបរាងកាយកាលឡើងមកវាត្រូវការអាយុត្រូវការវណ្ណៈសខាពលៈគឺសិលគឺកាន់រាល់ថ្ងៃពេលទៀនម្ដងម្កាលទៅទៅកាន់រាល់ថ្ងៃបើមិនជាយើងធ្វើសិលអត់រាល់ថ្ងៃទេអញ្ចឹងក្នុងខ្លួនយើងមកកើតឡើងក្នុងកម្រិតប្រសម្បត្តិមួយឈឺជាណាកម្លាំងតើពេលសិលឲ្យកម្លាំងឈឺជាពេលសិលក្រាញ់ឲ្យកម្លាំងមកឈឺមកឈឺជាណាចឹងអញ្ចឹងអាយុវណ្ណៈសកាតរៈมันគ្រប់ប្រាំទេมันពេញលឹងទេប្រកាន់ជាតិនឹងកម្មសិលរហូតសិលតែគេទៅកម្មរហូតជាប្រកដីធម្មតាហ្នឹងគឺសិល5លោកហៅថានិច្ចសិលសិលពីកាន់រាល់ថ្ងៃកាន់ពីកើតមករហូតទៅជានឹងចាស់ស្លាប់ពីកាន់សិលនឹងទៅរាល់ថ្ងៃ
ព្រោះសិល5ហ្នឹងមិនដែលជាសិលដែលគេត្រូវវត្តទៅទៅវត្តសមាធិទេអ្នកខ្លះហ្នឹងយកទៅហ្នឹងយកថាសិល5ក៏ទៅសុំសិលទៅវត្តអាចឹងបានគេច្រើននិយាយថាខ្ញុំមិនទាន់តែធ្វើសិលទេព្រោះខ្ញុំនៅថ្មីសិល5ហ្នឹងគេហៅសម្បត្តិវិរតេសិលហ្នឹងគឺកាលឡើងដៃកម្លាំងតាំងចិត្តតាមិនដៃកម្លាំងសមាធិទេដែលគេទៅវត្តដើម្បីតែបានធ្វើទៀនផងដើម្បីតែបានដកខាត់តើផងទេដើម្បីរៀនរិទ្ធោអរិយមនុស្សធម៌គឺទីតាំងចិត្តតាំងកើតមកចឹងជួបសត្វមានជីវិតគេអត់សំឡំជាប្រកដីធម្មតាចឹងប្រសម័កគេអត់កាន់អត់បិចអត់បោជាប្រកដីធម្មតាចឹងប្រពន្ធគេអត់លុបលាន់ជាប្រកដីធម្មតាចឹងប្តីរបស់គេអត់ស្រឡាញ់ជាប្រកដីធម្មតាចឹងមានចិត្តស្មោះត្រង់ចំពោះតែស្វាមីនិងភរិយាខ្លួនជាប្រកដីធម្មតាចឹងនិយាយតែចិត្តជាធម្មតាហើយគេមិនហូបទឹកទៅវិញតាំងចិត្តអញ្ចឹងជួបមិនធ្វើជួបវាចំណឹងតែហើយទឹកអញ្ចឹងបានខំចង់មានសួរដែរសួរថាខ្ញុំកាលាហ្នឹងអត់បានទៅវត្តទេអត់បានទៅសមាធិទៅទេហើយខ្ញុំកាលាហ្នឹងតាំងចិត្តជួបសត្វមានជីវិតអត់សម្លាប់ជួបត្រប់គេអត់លួយពន្ធពងគេអត់ចាស់និយាយថាអត់ប៉ះទឹកទៅវិញអត់តើខ្ញុំវាទៅដែរទេខ្លះគេសួរអញ្ចឹងសិលមានពេញលេញបរិបោទៅលះសន្តតិនេះគឺវាជាប្រកដីធម្មតាគ្រប់គណៈចិត្តគ្រប់អរិយាបត្រគ្រប់ទេវលីគ្រប់ខែគ្រប់ថ្ងៃគ្រប់ឆ្នាំនេះសិលនឹងសិលដែលយើងត្រូវធ្វើមួយជីវិតមួយជីវិតហ្នឹងកម្មសិល5កម្មជាប់ដល់ពេលណាយើងអាចឆ្លៀតទៅវត្តបានគឺយើងទៅតែខ្លះក៏ទៅវត្តទៅនៅសិល5ដដែលអញ្ចឹងក៏បានដែរខ្លះកន្លែងនៅសិល8ខ្លះកន្លែងនៅសិល10អីចឹងទៅប៉ុន្តែចាំបញ្ជាក់ថាសិលដែលរួមចំបាច់ជាមួយទៀតនេះសិលដែលត្រូវតបតែងរូបរាងកាយដើម្បីសោយផលទៀតគឺសិល5សិល5ហ្នឹងមិនយើងតែចាំចឹងតែចឹងចិត្តណាបុគ្គលហ្នឹងកើតឡើងមកមានផងអាយុវែងផងពណ៌សម្បល់ល្អផងសេចក្តីសុខមិនចេះឈឺផងកម្លាំងគ្រប់គ្រាន់ផងនេះកើតឡើងមកគ្រប់អង្គមកអត់មានខ្វះទេហើយគេប្រើព្រះនៅសម្រាប់ផ្ទះបាយទឹកផ្ទះនៅស្នាមផឹកនឹងគ្រឿងអលង្ការរបស់គេដោយសុខសាន្តហើយគេមិនចេះមានផលរបស់ដែលកើតអំពីសភាពតានតឹងរបស់សង្គមទេព្រោះក្នុងសង្គមយើងនឹងមានសភាពតានតឹង5យ៉ាងទី1គឺការបៀតបៀនមនុស្សនេះដោយព្រះអាវុធគម្រាមមនុស្សដោយព្រះអាវុធសម្លាប់មនុស្សដោយព្រះអាវុធនៅក្នុងសង្គមតានតឹងមួយទី2សង្គមតានតឹងដោយចោរកម្មលួចឆក់ចាប់ចម្រិតនឹងសង្គមតាមតੰងដោយខុសទាំងមួយទៀតដែរទី3សង្គមតាមតੰងដោយស្រីប្រជាតើឡើងទៅពីតាពេញនឹងឯងបណ្ដាឲ្យកើតទៅជាជំងឺតាមរោគហើយជំងឺអេតរហូតដល់8ពេលជាតាមតੰងហើយសង្គមនឹងតាមតੰងហើយទី4គឺសង្គមតាមតੰងដោយមនុស្សនិយាយជាកុហកបោកប្រាស់គ្នា
បញ្ឆោតនេះបង្កាច់គ្នាបង្ខូចគ្នាទី5សង្គមតាមតឹងដោយតាហុសទឹកសវណ្ណគឺបង្កើនភាពអពួរមនុស្សអស់ស្មារតីមនុស្សអស់ពេលខ្មាស់មនុស្សអស់តម្លៃខ្លាចធ្នោចំណាប់ស្នប់ល្អមានតែវាយវរអញ្ចឹងទៅនេះសង្គមប្រទេសណាដែលប្រទេសណាអញ្ចឹងតាមតឹងដោយតធ5ក៏អស់ដោយបញ្ញា5ដូច្នេះដល់បកគលដែលគេមានសិលាធិគុណមានស្ទើក្នុងខ្លួនហ្នឹងណាគេមិនជឿទេការពង្រៀនសំខាន់ដល់គេក្នុងគ្រួសារគេអត់មានទេចោលតែមិនឃើញទេចោលតែមិនឃើញទេរោគដែលកើតមកមើលមជាហ្នឹងមិនមានក្នុងសង្គមគេទេហើយមិនមានចំណាគេមកបោកប្រាស់យ៉ាងទេព្រោះរស់មានដល់ប្រក្រតីណាអញ្ចឹងនៅក្នុងគ្រួសារនេះបុគ្គលនេះត្រូវរស់ដោយសុខដុមរមនាសុភមង្គលនិងសុវត្ថិភាពប្រកបដោយសេចក្តីសុខចម្រើនរស់នៅក្នុងសង្គមដែលកំពុងបាត់ទុកហើយភាវនាកើតតាមរយៈបញ្ញាកើតតាមរយៈភាវនាអប់រំចិត្តការអប់រំចិត្តនេះពុទ្ធបរិស័ទទាំងឡាយក៏ពុទ្ធលោកពូលអញ្ចឹងលោកពូលមានបទកាមកន្លែងលោកពូលថាចិត្តតែបរិសុទ្ធិសុខតែបរិច័ន្ទខាការដែលចិត្តបរិសុទ្ធសុខតែបរិបត្តិនឹងដំណើរទៅប្រាក់លោកមិនបើដំណើរក្នុងបច្ចុប្បន្នលោកពូលថាចិត្តតាំងតន់តាំងសខាវហੰចិត្តដែលគេគ្រប់គ្រងបានវានៅតែសុខនេះចិត្តដែលគេទូលមានបានតែនៅតែសុខចិត្តតាំងគត់តាំងសខាវហੰចិត្តដែលគេគ្រប់គ្រងបានតែនៅតែសុខនេះធម៌នេះធម៌នេះក្នុងចិត្តធម៌នេះនឹងបានន័យថាអប់រំអប់រំចិត្តហើយការអប់រំចិត្តនឹងគំថាតើលោកគេលោកតាតើវាសរនៅវត្តឬក៏ប្រសងអីទៅនៅទៅទៅទួហើយបានអប់រំចិត្តអត់ទេគេផ្លូវតអប់រំចិត្តឲ្យតែគេកើតជាមនុស្សត្រូវតអប់រំចិត្តអញ្ចឹងបងបើសិនជាយើងមិនដល់ឲ្យចិត្តយើងមិនបានអប់រំទេគឺយើងរកសេចក្តីសុខសម្រាប់ខ្លួនយើងគ្មានទេបើសេចក្តីសុខយើងពីណានិយមទីកលិច3យ៉ាងទុក្ខវេទនាកើតពីលោកខៈបើសិនជាចង់បាននឹងចង់បានទេលោកខៈនឹងបានតែចង់បានទេបើចង់បានពេកទាំងវាមិនបានតើវាសុខវាទុក្ខក្នុងចិត្តនឹងវាទុក្ខវាពិបាករហូតដល់មានការទាស់ទែងខ្វែងគំនិតក្នុងគ្រួសារដែលសាស្ដីលោកចិត្តចង់បានតែមិនបានដូចបំណងនៅចិត្តតែអញ្ចឹងអញ្ចឹងបានយើងត្រូវកាត់បន្ថយនៅលោកភៈយើងមិនមែនថាមិនចង់បានទេនៅចិត្តទៅប្រតិភិតតែយើងត្រូវទៅយកអារម្មណ៍មួយគេហៅថាអារម្មណ៍កម្មផលដូចឆ្នាំអញ្ចឹងគេថាឲ្យស្គាល់ប្រមាណទៅ5ការរកទីចំជីវិតឲ្យស្គាល់ប្រមាណខ្លួនបំណងរបស់យើងតែឲ្យចង់ធ្វើស្ដាច់វាបានតែទុកយកទុកមិនឃើញដូចស្ដាច់មិនជាទុកយើងយកបទបទតាមក្នុងទៅពីដាច់មិនជាទុកគាត់អាយុវែងអាចដាច់នឹងប៉ុន្តែលោកណាស់
សោយរិទ្ធសម្បត្តិនៅក្នុងធម្មសលោកនោះអស់រាប់ម៉ឺនឆ្នាំមិនឆែតសោះលោកនោះសូរិយសម្បត្តិណាខ្លាំងជាងនេះប្រាប់ថាខាងចាតោមហារិទ្ធតែទៀតហោះវឹងវាស្ដែងខ្លាំងមានគ្រឿងប្រដាប់អស់ក៏បានថាចាតោមហារិទ្ធសោយសម្បត្តិអស់ចិត្តសួរបាច់ថាដូចមិនឆែតសោះទៅណាមួយទៀតព្រោះនេះតែប្របាអញ្ចឹងវឹងគ្រប់វឹងចេះគ្រប់សោះថាខាងតាវតឹងគាត់ទៅដល់ខាងតាវតឹងប្រអិនពុះដីជាពីពុះដីជាពីចែកឲ្យដាច់មកជាតោព្រះកណ្ដាលប្រអិនសៅរីទេវតានេះនៅក្នុងខាងតាវតឹងមួយមានស្ដេចពីរមនុស្សមួយទេវតាមួយហើយចែកបរិបាសម្បត្តិគ្រប់គ្រងមកជាម្នាក់គិតទៅស្ដេចមកជាតោហ្នឹងសោយនៅសម្បត្តិនឹងអស់ប្រអិនគាត់នឹងស្លាប់កើតអស់36ប៉ាន់នៅតែអត់តែបាទទី37ចិត្តថាងប្រយោជន៍អីការសោយសម្បត្តិពកដាអញ្ចឹងចិត្តត្រឡប់ប្រអិនចោលដើម្បីសោយយកនឹងខាងតវតម្នាក់ឯងបងមិនធំសុខសោះគាត់នឹងគិតសម្លាប់អញ្ចឹងតែការធ្លាក់ទៅខាងតវតឹងស្វាមិននៅខ្លួនច្បាប់ទៅវិញក៏ដែរបានផ្ដាំព្រះច្បាប់ថាព្រះច្បាប់តណ្ហានេះគ្មានពេញទេសេចក្តីប្រាថ្នានឹងមិនចេះពេញទេមិនចេះចប់ទេកលេសដំបួស្ទឹងចេះរីងតណ្ហាមិនចេះរីងតទៅផ្ដាំតូនហើយក៏អស់អាយុទៅឲ្យតូនកុំឲ្យលោកអញ្ចឹងអញ្ចឹងជីវិតរបស់យើងម្នាក់ម្នាក់វាមិនស្ទុះផុតអំពីផលកម្មទេអញ្ចឹងយើងត្រូវធ្វើចិត្តយើងនេះឲ្យស្ងប់រកទីទៅតាមកម្លាំងបុណ្យកម្លាំងសតិកម្លាំងប្រាជ្ញារបស់ខ្លួនលៃលកធ្វើយ៉ាងណាបានមកបណ្ណាយកបណ្ណាកុំឲ្យលោកនឹងរហូតដល់ផ្លាយទៅជារកទីខុសច្បាប់គឺកើតទុកខុសអញ្ចឹងចិត្តគេទៅទទួលមានអប់រំចិត្តខ្លួនយើងនឹងម្នាក់ម្នាក់ទីទីទោសៈក៏ទុកបើព្រោះចិត្តរបស់បឋជនឲ្យតប៉ះអារម្មណ៍មិនជាទីគាត់ចិត្តគឺខឹងយ៉ាងម៉េចព្រោះថាអន់ចិត្តមួម៉ៅក្តៅចិត្តទៅអ្នកខឹងហ្នឹងមិនស្រួលទេណាទៅផងផ្នែកយើងក្លោតចាំទៅយើងជួយមាត់ទៅយើងជួយដៃជើងនឹងឯងកលៀសកលែងកបេះកបោះចោលឬចោលតោអ៊ីចឹងតែតាមតណ្ណាតំមកស្ណប់ខឹងនឹងបានវិជ្ជាមកវិញអញ្ចឹងតោតាំងទៅតាមមកដឹកខ្លួនឯងអញ្ចឹងបានគេឲ្យយើងកុំឲ្យមានតោតាឲ្យមានមេត្តាធម៌ឲ្យចំណេះមេត្តាធម៌ធ្វើចិត្តនឹងឲ្យអាណិតអសូរធ្វើចិត្តនឹងឲ្យវិជ្ជាចំពោះសត្វតាត់ឯនៅគាត់ជំនឹងខ្លួនមោហៈដែលយើងប្រកាន់ក៏បន្តគឺមោហៈប្រកាន់ថាអញរបស់អញអ្នកដែលប្រកាន់អញរបស់អញនឹងទឹកជាងគេទៅព្រោះកលែងនឹងត្រាំอยู่ទៅណាមនុស្សទេគិតច្រើនឲ្យថាប្រកាន់តែរបស់អញគឺគិតច្រើនហ្មងមើលរបស់គេអត់ទេមើលរបស់អញគឺគិតច្រើនហ្នឹងហ្មងទៅណាមនុស្សទេបើសិនជាទៅវត្តទៅមិនត្រាច់ដែរអត់ក៏មិនត្រាច់ទេទៅវត្តនោះត្រឡប់មកផ្ទះវិញបើនៅមានអញមួយចោឲ្យត្រឡប់វិញខ្សែអញណាមកជាងខ្សែនោះខ្សែអញមួយចងបិទ
ដូចអ្នកដែលមានអញនៅក្នុងទួនច្រើនដូចខ្លែងហោះអញ្ចឹងខ្លែងវាហោះទៅដល់ណាក៏ដោយប៉ុន្តែខ្សែខ្លែងនៅក្នុងដៃបរិសុទ្ធនៃដៃនេះទេនៅពេលណាដល់ទីបំផុតនៃការហោះគេស្រាវមកមិនដឹងដៃទៅដែរហើយខ្សែអញនឹងនិយាយតាមតាមមនុស្សសត្វដូចខ្លែងអញ្ចឹងខ្សែអញនៅចងផ្ទះណាហើយដល់ហោះទៅណាក៏ហោះយោប៉ុន្តែនៅនឹងផ្ទះទៅមកវិញនៅនឹងយើយំតែយំតែទៅរឿងកូនរឿងចៅរឿងបងរឿងអូនរឿងយិតរឿងមិត្តបទុសរាយនឹងមកពមានអញនឹងអញ្ចឹងគេប្រើចម្រើនបញ្ញាចម្រើនបញ្ញាឲ្យឃើញថារបស់ទាំងអស់សុទ្ធតែនិច្ចំទុក្ខំនឹងអនត្តាមិនទៀងទាត់ទេនឹងគេឲ្យកាត់បន្ថយអញ្ចឹងការអប់រំចិត្តនឹងគេអប់រំតាំងពីក្មេងទៅតាំងពីក្មេងទៅដែលយើងអប់រំចិត្តអញ្ចឹងបានណាគឺយើងមានរូបល្អហើយសម្បត្តិគ្រប់គ្រាន់ហើយមានបញ្ញាកាត់សាញបញ្ញាផុតមិនចំពាក់អញ្ចឹងដូចជាសុខដែរជាសុខធើជាសុខក្នុងក្រុមគ្រួសារនៅក្នុងសង្គមដែលកំពុងតានតឹងអ្នកយើងរស់នៅម្នាក់ឯងដូចថានៅក្នុងផ្ទះមួយមានជន5អ្នកហើយក្នុងគ្រួសារហ្នឹង4អ្នកគេទូមានគេអត់ទូមានចិត្តម្នាក់ក៏ទូមានចិត្តអ្នក4អ្នកហ្នឹងមានរឿងច្រើនណាស់គឺតែតែធ្វើខុស3ដំបងចិត្តគ្រប់អញ្ចឹងអ្នកត្រូវការទ្រព្យសម្បត្តិនិងត្រូវការរូបសម្បត្តិត្រូវការបញ្ញាសម្បត្តិគឺត្រូវធ្វើទានផងធ្វើសិលផងធ្វើភាវនាផងដល់ធ្វើទាំង3ហ្នឹងគឺសុខហើយនៅក្នុងជាតិមនុស្សនេះក៏សុខទៅក្នុងប្រាក់លោកពុទ្ធសុខទាំងអស់សុខអស់ទៀតហើយធននឹងសត្វចិត្តណាណាក៏មានសម្បត្តិសត្វចិត្តណាណាក៏មានរូបសត្វចិត្តណាណាក៏មានបញ្ញាសត្វជាមនុស្សក៏មានអញ្ចឹងទៅទេវតាទៅគ្រប់គ្រងអញ្ចឹងហើយតើអស់បន់ទៅទេវតាមកមកកើតជាមនុស្សក៏អញ្ចឹងទៀតនៅវិញអញ្ចឹងរហូតងារទៅក្របមិនចេះខ្វះងារទៅរូបអាយុវែងសុខស្រួលងារទៅចិត្តកំណត់ float boat ឆាប់សុខសบายជាប់ចនិចអត់ចេះកើតទុក្ខអីនឹងជាហើយបកគល់ចេះស្វែងរកសេចក្តីសុខសម្រាប់ខ្លួនដល់ទីបំផុតនេះទៀងសិលភាវនានឹងឲ្យជាបច្ច័យដល់ទុំវាហៅបុណ្យបារមីនៃការឲ្យទៀងសិលភាវនានឹងមួយក្រើនទៅឲ្យបច្ច័យឲ្យកម្លាំងដល់លោកកុត្រៈធម៌នឹងដល់ពេលសម័យថ្ងៃក្រោយទៅបានស្ដាប់ធម៌ក្នុងសំណាក់នៃព្រះពុទ្ធអង្គណាឬក៏បានស្ដាប់ធម៌ចំពោះសាមវគ្គនៃព្រះពុទ្ធអង្គណាមួយឬក៏ទៅបដិបត្តិធម៌ទៅក៏បានសម្រេចនិព្វានផលជាលោកកុត្រៈលោកកុត្រៈធម៌នឹងធ្លាប់ទៅនិព្វានណាចំបំផុតគឺទៅនឹងមានធូលហុកមិនបំបានមិនតាមតន្ត្រីទៅដល់កន្លែងគេហៅបរមសុខទៀងទាត់សុខដែលអត់មានចេះថយនៅក្នុងសម័យពុទ្ធមានអ្នកមានអ្នកមានច្រើនណាស់ហើយក៏មានអកក៏ច្រើនដែរដែលគេទៅនឹងមានបានឲ្យធូរធូរគេទៅតាមរយៈស្បាត់ធ
ោហូកើតក៏សម្លេងម្យ៉ាងផងទៅឬក៏ទៅតាមរយៈគេទៅអប់រំចិត្តក្នុងទីស្ងាត់ចម្លែងកម្មដ្ឋានទៅគេទៅបានសម្លេងផលទៅដោយសារពុទ្ធារយើងបានសន្សំប៉ុណ្ណេះទៅដោយក្នុងការធ្វើបុណ្យមើលពលទៅតាមប្រភពមិនគួរមានការខោកស្ដាយទេព្រោះបុណ្យដែលបុគ្គលធ្វើនោះគឺសម្រាប់ខ្លួនឯងសម្រាប់ខ្លួនយើងផ្ទាល់ណាគឺខ្លួនយើងធ្វើសម្រាប់ខ្លួនយើងយើងប្រគេនទៅលោកមែនលោកយកទៅអស់ប៉ុន្តែបុណ្យនោះគឺសម្រាប់ខ្លួនមិនដបងដូចបោះយកខ្ញាល់នេះគឺគេយកទៅដូរយករបស់របរដែលមានក្នុងបច្ចុប្បន្នយកទៅបដូររបស់ទឹកសម្ពុតខោអាវធម្មតាដូរយកសម្ពុតទឹកអាហារពុជជនធម្មតាដូរយកអាហារទឹករឿងត្រេតុកតាំងទៅអេកន្ទីមុងពុយខ្មៅធម្មតាដូរយកប្រសាទទឹកសម្ភារៈទឹកប្រើព្រះនេះដូរតារបស់នឹងឲ្យម៉េះបានដល់សិស្សទឹកមកទាំងអស់ហើយសម្រាប់ដូរយកសម្បត្តិជាមនុស្សក្នុងអនាគតជាតិសូមបីទៅចេះមកប្រស័យឬក៏មកជួយមួយដែលយើងយើងពុទ្ធបរិស័ទបានធ្វើនឹងកប់ទុកនឹងមិនចេះបាត់មិនចេះបាត់ទេរបស់នឹងតាមជួបដូចជាស្រមោលដែលអន្ទូលតាមប្រាណចំបានប្រពន្ធលោកពូថាខោទាំងអស់វាស្រេចពីចិត្តសម្រេចពីចិត្តប្រសើរពីចិត្តបើសិនជាចិត្តរបស់បុគ្គលនឹងជ្រះថ្លាហើយពូប្តីធ្វើក្តីសុខល្អទាំងអស់តាមណាបុលោហើយសុខវតាមជាប់ដូចជាស្រមោលដែលទូតាមប្រាំចឹងសម្បោលខ្លួនយើងនៅតាមសម្បោលទៅក្នុងនេះខ្លួនយើងម្នាក់នៅតាមសម្បោលទៅក្នុងយ៉ាងណាមិញវិញ្ញាណរបស់យើងនេះដែលត្រូវកើតទៀតទៅប្រសកម្មនៅក្នុងទីណាគុសលផលតាមផ្លែធួនជាប់បានជាហេតុតាមប្រព័ន្ធភូតាមប្រព័ន្ធភូកម្មនឹងជាយុទ្ធជាមិត្តជាផៅជាគុំតាមខែគួរមិនឲ្យខ្វះតើនៅសុខខ្មែរក្តីនៅសុខនៅបរទេសក្តីនៅទីណាក្តីថាណាក្តីគឺបន់តាមខែគួរជាប់មិនឲ្យគាត់នឹងអត់ទេតើទៀតណាម៉ាមានសម្ពាធបំពាក់គ្រប់គ្រាន់មានមហាពុទ្ធិមហោគ្រប់គ្រាន់មានព្រះនៅគ្រប់គ្រាន់មានបដិបតិស្លៀកពាក់ព្រះព្រះគ្រប់គ្រាន់មានសិទ្ធិជាហូបគ្រប់គ្រាន់ទាំងអស់មិនចេះខ្វះទេណាមិនចេះខ្វះទេដូចជាមាននិយាយហៅថាលីមនុស្សអនុសរៈមនុស្សគាត់ធ្វើបុណ្យក្នុងបច្ច័យក៏ពុទ្ធឯងគាត់ប្រសើរគាត់ថាចិត្តណាម៉ាចប់ពីចិត្តនឹងទៅកំអល់ស្គាល់ក្រកំឲ្យស្គាល់អត់កំឲ្យស្គាល់ពីត្រមានមានគាត់ព្រឹកបន់ក៏ប្រមាទធ្វើបន់បាយមកបាទមកជីវិតគាត់នឹងមានតែបាយមកបាទហ្នឹងទេបើគាត់ទៅសល់សុខក្នុងឋានទេវលោក
ដល់តើជាមនុស្សនៅក្នុងសម័យព្រះនេះគេហៅទៅកូលស្បាក់មានសេចក្តីស្តុកជាសុខអាសុខមារភាពល្អត្រង់ទៅកើតឡើងគឺមិនដែលដឹងក្រយ៉ាងបិចលំបាកយ៉ាងបិចអត់យ៉ាងបិចបន់តាមហេតុគូនចុះចំពោះស្មារតីរឿងនឹងទីគេម្នាក់ផតយោព្រះនរុតនៅជាកមាមួយនេះមានថ្ងៃមួយគេប្រកសាគ្នាគេសួរថាបាយតើមពីអីមានបាយបាយយុហូបនោះតើមពីអីហើយម្នាក់ឆ្លើយថាបាយតើមពីឆ្នាំបាយតើមពីឆ្នាំដូចចង់ដឹងបាយក៏ទៅដល់ឆ្នាំពីនេះបរិស័ទធម្មលើទីមានតើមពីឆ្នាំវិញម្នាក់នេះឆ្លើយថាបាយតើមពីជំរុកពួកឃើញម៉ែតោតទៅវិជ្ជមុខម្នាក់ដែលកើតពីឆ្នាំឃើញទៅឃើញតែម៉ែឧបាយពីឆ្នាំមិនដឹងឆ្នាំបាបពីដល់មករីព្រះនរុតលោកពូថាវិញបាយមិនដែលកើតពីឆ្នាំមិនដែលកើតពីជំរុកគឺបាយកើតពីភិកញាណពួកគាត់នឹងអត់ដើរដឹងទៅហានបោលមិនផងនៅប៉ុណ្ណឹងបនតាមហេតុហួរនឹងដើរបនអពន់ធួតាមហេតុធួនោះគឺតាតាពេលគ្មានបាយឡើងគឺទៅបើកភិកមានហូបមកនៅបាយឆ្នាំគាត់ទៅភិកមាននឹងនិយាយពីសេចក្តីសុខរបស់គាត់មួយជីវិតក៏មិនដែលដឹងដល់ថ្ងៃមួយលើបោះលោស្មោះស៊ីនោះតែមកចាញ់អោយទៅវិស៊ីពេលម៉ែអ្នកខាងជានំនំបើដល់ប្រាំលុតលេងឬជាចាញ់គេជាម៉ែនឹងជាទៅវាវ៉ាជានំមកពេលជូនម្ដងទៅពីរដងដល់ក្រោយមកម្ដាយអស់នំដល់អស់មិនសល់ដែរចាប់អ្នកបំរើនឹងទៅពីខោនខ្ញុំទៅនំមានទេហូចជាប្រាប់រំរត់នឹងអនុរថាអាចនំមានដឹងយមៃមិនគុំយកនំស្មាននឹងមកដែលវាមិនដែលជាតែគ្មានវាមិនដែលមិនដែលដែលមានមកដែរលុយស្មានថាវានឹងលុយដែរដឹងតែព្រាគឺមានចឹងមកអព្ភ័យទៅកាន់រូបចង់បានគឺមានទាំងអស់បងទៅគ្មាននឹងមិនដែលលុយមានទៅគ្មានទេតែទៅមកខ្ញុំមកយកនំគ្មាននឹងមកគឺតែប្រាំដល់ម្ដងទៅអោកូនប្រាំកូននៅតាមវិបត្តិមកបណ្ដាលស្គាល់គុកសោះបន្តទៅសោះមិនដែលទៀតថាគ្មានសោះឥឡូវនឹងអត់ស្គាល់ដុំគ្មានបើចង់ធ្វើយ៉ាងម៉េចឲ្យកូនឲ្យដឹងដុំគ្មានមកបោះទៅយក
ភាជមួយដកណាដល់ភាជមួយដកកាប់ពីលុយទូទៅបើឡើងចោលមកពីឲ្យដឹងថាបើឡើងមកអត់ហ្នឹងគេហៅនឹងស្វានោះបានយើងទៅទៅយើងទៅស្ដាប់ប្រជុំស្រីដល់ទេវតាផែលសារិជវៈបរមលិជវៈនគរនោះកូននិយាយថាណែទេវតាទាំងឡាយឥឡូវនេះប្រះនរត់អត់តែស្គាល់ពីទុគ្មានទេគេធ្វើបន្តវិជិត្រវន្តមកពីប្រស្នាថាបរិញ្ញាណកំឲ្យជួបរឿងក្រឬអត់កំឲ្យជួបឥឡូវគឺនេះនឹងមកដល់ហើយរបស់តាមរឹកមានទីបើសិនជាលឿស័យនេះទៅភាជទៅទេទៅដល់អមរិទ្ធនឹងបើបើឃើញទៅទេតែយំយើងពីបុរាណតែទៅកបតកទៅអស់អត់បានទេទីចំត្រូវទៅយកនំទឹកទៅដាក់ណែអត់ដូចលឿនំទឹកបងលេខដាមគូអស់ហើយទៅយកនំទឹកទៅដល់បើគេដាក់ឲ្យពេញក្រោបឲ្យចិត្តឲ្យគេទូទៅចាំមើលទេវតាតែជួយអ្នកមានបណ្ឌបារមីជាអ្នកជួយសម្រាប់នៅលើកផលគុសលផលដែលពីបានធ្វើចាំធ្វើទេវតាជួយមនុស្សទេជួយប្រសាមនុស្សទេរសាជួយមនុស្សទឹកជួយមនុស្សប៉ុន្តែមនុស្សមកដែលមានបំពេញគុសលដល់ឯណេះអ្នកបម្រើនឹងទូទៅទៅដល់បើកបោសត្វនំនឹងវោហើយផ្សែងជុកពេញនគររបស់ខណៈធំនំនឹងឈ្ងុយឆ្ងាញ់យើងស្រាប់តែបត់ទុកទៅគ្នាអង្គយកតែទៅគោដាក់នំបោចែកនេះទៅតាមនំនឹងវាឆ្ងាញ់ដាក់ទៅវិញស្រួលក៏ស្អីទៅទៅវិញទៅលុំជាងកក់ក្នុងរឿងដែរមកមិនសល់ទេជីវិតរបស់មានកម្លាំងគ្រប់គ្រាន់ទៅអនុថៃមកម៉ែនឹងអត់ស្រឡាញ់ខ្ញុំទេពីដើមមកមិនគិតយកនំគ្មាននឹងមកស៊ីសោះនំគ្មាននឹងឆ្ងាញ់ជាងនំមកហើយនំនំនេះនំនំនោះឆ្ងាញ់ណាស់ទៅស្វាមកដែរស្វាថាលោកបណ្ដាអ្នកបណ្ដាខ្ញុំលឹកដាអត់ប្រឡងខ្ញុំទេថាមិនចំកូនម៉ែមានកូនទៅពីរបងអើយហើយនឹងអើយយកលោកតើមិនមកទៅពីរជាគ្រូដេះដូនខ្លាំងបំផុតម៉ែមិនយកកូនអើយវិញចឹងពីរបើសិនជាម៉ែស្រឡាញ់ខ្ញុំមិនដឹងមិនមកខ្លួនយើងនំគ្មានឲ្យខ្ញុំស៊ីយូរហើយខ្លួននំគ្មានមកឆ្ងាញ់បារហើយបេះតើលូសូនចឹងមើលទៅអ្នកទៀតស្អីមិនយើងយ៉ាងបិទយូរនេះទេពលាមិនយ៉ាងមិនទេតែតបឡើងពេញឃ្លៀចូលនំបងបានបបាយនឹងថាអូកូននេះមានបុណ្យបារមីច្រើនណាស់ហ្នឹងតើត្រូវមានពីបដាជួយចិត្តចិត្តលើក
ផលបុណ្យកុសលគឺពេលនឹងខូនគុណលីធម្មយត្តាចាប់ពីអរិយទៅលំដែងស៊ីដូចអស់ខ្ញុំស៊ីទៅវិញមានមួយថ្ងៃបបាយទៅអត់ចាំបាច់ឃើញនៅរៀបពុទ្ធវោសសម្លាយយកទៅគេទៅខោចោលទៅចឹងបបាយអត់មានបងស្រីចាំខំចុងអំពត់ប្រះអនុគ្រោះបានទៅពុះស្លង់បរព្រីនៅបងសាស្ត្រាទៅជិលស្រីក៏បោពុជាបីសម្លេងដល់អត់លោកពនិតទៅហើយទៅចាក់ហើយជាប្រកបដោយសុខរលលោកនៅអមយាគុណពិសេសជាងគេថាអីក៏ទៅអត់ណៃទុកញោមនៃទុកចាក់ហូតលោកគឺដល់នៅពនិតទៅឃើញទេវតាឃើញព្រឹទ្ធពពាររបស់មកនឹងបោកដែលមើលទៅឃើញព្រះដាមើលដល់ឈឺមកហោះទៅម្ល៉េះមកដល់មកមកនេះយើងមើលឃើញទៅមិនខ្លាំងខាងមួយទឹកមិនអាននេះសោកត្រៀមមិនគេទៅជួយទៅដំណងដូចនៅផ្លាត់ឯស្មាលានដល់ក្នុងប្រព័ន្ធមកឲ្យបាបជាសំដែងអំពីវិស័យលំហើយនឹងអោនេះសងរបស់បណ្ឌបរជំនេះក៏ដំបូងសំពួនដូចចំតាមពេលវេលាប៉ុន្តែមុនមិនចាប់បឋមទេសនាទៅសូមប្រមាថប្រមូលប្រមុំនៅក្នុងការប្រសនលើកឡើងអតិថិជួយចំពោះដល់បបការជនពលសិទ្ធិដាបៃតាយេតិកាទាំង7សម្ដានរបស់អស់លោកពុទ្ធបរិស័ទបានចែកថារំលឹកខណ្ឌទៅយ៉ាងបមាទៅកើតក្នុងទីណាក៏សូមឲ្យបានសម្រេចនៅសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការនៃសាកសលផលបុណ្យនេះក៏បីអខានឡើយម្យ៉ាងទៀតសូមរំលឹកបុណ្យប្រសិនស្វាយដល់ប្រកណាជាម្ចាស់ព្រមទាំងសម្ដេចព្រះបណ្ឌិតីនិងបុត្រាបុត្រីវិជ្ជវង្សានុវង្សដែលព្រះអង្គជាព្រះមហាក្សត្រគ្រប់គ្រងនៅក្នុងប្រទេសកម្ពុជានាបច្ចុប្បន្នកាលនេះសូមឲ្យប្រកបដោយសេចក្តីសុខជាសុខមារភាពនិងប្រកបដោយវិជ្ជាមានទិធិយុជា100ប្រកបសាដើម្បីស្ថិតនៅជាសក្ការៈ